ក្រៅក្រៅក្រសួងសុខាភិបាលបានបន្តរកឃើញអ្នកឆ្លងកូវីដ-19ចំនួន350នាក់ខណៈអ្នកជាសះស្បើយមានចំនួនរហូតដល់1,786នាក់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19មានចំនួន350នាក់ខណៈអ្នកជាសះស្បើយមានចំនួន1,380នាក់ក្នុងនោះដែរក្រសួងសុខាភិបាលក៏បានបញ្ជាក់ថាអ្នកជំងឺដែលបានរកឃើញចំនួន351នាក់ករណីឆ្លងក្នុងសហគមន៍ចំនួន431នាក់ករណីនាំចូលប្រាំបួននាក់ហើយចំពោះអ្នកជាសះស្បើយពីជំងឺកូវីដ-19ទាំង1,381នាក់សុទ្ធសឹងតែជាករណីឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដោយពួកគាត់ ទាំងអស់នោះបានធ្វើតេស្តសំណាក់លើកទី2លទ្ធផលអវិជ្ជមានកូវីដ-19ពីលើកហើយត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅកាន់គេហដ្ឋានរៀងៗខ្លួនប៉ុន្តែត្រូវបន្តធ្វើចាត់តឡីស័ករយៈពេល14ថ្ងៃបន្ថែមទៀត សូមរំលឹកថាគិតត្រឹមថ្ងៃទី16ខែឧសភាឆ្នាំ2020នេះកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន21,184នាក់ក្នុងនោះអ្នកជាសះស្បើយមានចំនួន11,620នាក់និងអ្នកស្លាប់ចំនួន150នាក់ដែលថ្ងៃនេះផងដែរក្រសួងក៏ប្រកាសអំពីអ្នកស្លាប់ដោយសារជំងឺកូវីដ-19 មានចំនួន3នាក់ផងដែរដូច្នេះតាមរយៈទិន្នន័យនៃការឆ្លងហើយនិងករណីជាសះស្បើយយើងឃើញថាកម្ពុជាមានការធ្លាក់ចុះនៃការរកឃើញជំងឺកូវីដ-19ហើយចំនួនអ្នកជាសះស្បើយកាន់តែច្រើនទៅពីមួយថ្ងៃទៅមួយថ្ងៃនេះជាសញ្ញាបញ្ជាក់ថាកម្ពុជាកាន់តែមានភាពល្អប្រសើរហើយក្នុងការគ្រប់គ្រងទប់ស្កាត់ជំងឺកូវីដ-19 តែសូមកុំភ្លេចថាជំងឺកូវីដ-19នេះនៅតែបន្តគម្រាមកំហែងយើងជាប់ជានិច្ចដូច្នេះតម្រូវឲ្យបងប្អូនត្រូវតែប្រុងប្រយ័ត្នឲ្យបានជាប់ជានិច្ចដូចគ្នាក្នុងនោះគឺត្រូវតែរក្សាអនាម័យនៅឆ្ងាយពីគ្នាមិនចេញក្រៅផ្ទះព្រោះថាមិនថាប្រទេសយើងទេដែលកំពុងតែរាតត្បាតកូវីដ-19ក្នុងសហគមន៍ ក្នុងនោះបណ្ដាប្រទេសជិតខាងក៏ដូចជាពិភពលោកកំពុងតែជួបវិបត្តិយ៉ាងធ្ងន់ធ្ងរនៃការរីករាលដាលខ្លាំងក្លាជំងឺកូវីដ-19នៅឡើយយើងត្រូវតែបន្តកំលៀតបុគ្គលម្នាក់ទៅបុគ្គលម្នាក់ដោយអង្គុយឃ្លាតពីគ្នាឈររង់ចាំឃ្លាតពីគ្នាឈរជជែកគ្នាឃ្លាតពីគ្នាលាក់នឹងលាក់យើងត្រូវបន្តពាក់ម៉ាស់ជាប់ជានិច្ចនិងឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូអាល់កុលឬក៏ជែល សូមរំលឹកថាកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ-19ដំបូងបំផុតនៅថ្ងៃទី28ខែមករាឆ្នាំ2020ដល់ឡែកចំពោះការធ្វើតេស្តទៅដល់បងប្អូន បងប្អូនមានអាការៈមិនស្រួលខ្លួនដូចជាក្តៅខ្លួនក្អកដកដង្ហើមហត់ដង្ហក់ខ្លាំងសូមប្រញាប់ប្រញាល់ទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ115ក្រសួងសុខាភិបាលក៏ដូចជាប្រមុខរាជរដ្ឋាភិបាលសូមទទូចឲ្យបងប្អូននៅតែបន្តអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលជាពិសេសអនុវត្តនៅវិធានការ3ការពារ3កុំដើម្បីទប់ស្កាត់នៃការរាលដាលជំងឺកូវីដ-19 នៅក្នុងប្រទេសកម្ពុជាឲ្យបាននិងអាចត្រឡប់ធ្វើឲ្យប្រទេសយើងវិលទៅរកភាពប្រក្តីដូចដើមវិញសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងព្រះរាជាណាចក្រកម្ពុជាសូមឲ្យមានសុខភាពល្អសំណាងល្អនិងជៀសផុតពីជំងឺកូវីដ-19ឲ្យបានគ្រប់គ្រប់គ្នាចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តាប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា